នាំមកជូនដល់ឈឺរយសាច់ดុំប្រើនីអូទិកាបំអរគុណណាស់យើងឆ្លងទៅកីឡាអន្តរជាតិវិញម្ដងមកឃើញថាបន្ទាប់ពីក្រុមបាម៉ែនเชสเตอร์ស៊ីធីបានយកឈ្នះបាមេនយូ6ទល់នឹង3នៅអ៊ីតាហេតស្ដេត្យូមនោះបាឃើញថាកីឡាករ哈ឡេនដែលមានវ័យ22ឆ្នាំបានក្លាយជាកីឡាករទី1ដែលសុទ្ធបានហេត្រីកនៅក្នុងផ្ទះ3ប្រកួតជាប់ៗគ្នានៅព្រីមលីក ដារាបាត់តាត់ល្បីឈ្មោះជាឆ្នើមដូចជាអតីតអ្នកចាំទីរបស់មេនយូនៅ Manchester City លោក Sweiter Michael បាននិយាយថា Haaland ជាកីឡាករកម្ពុរបស់ពិភពលោកម្នាក់បន្ទាប់ពីសុតបាន14គ្រាប់ក្នុងក្នុងការប្រកួត Premier League 8ប្រកួតបានឈរនៅពីលើ Hurricane គេមានសមត្ថភាពប្លែកពី Ronaldo Portugal ប្លែកពី Ronaldo Brazil និងកីឡាករ Italy ដូចជា Filippo Insaki និង Salatan E Pravik បាទសរុបទៅបាទគឺថា Haaland សុទ្ធបាន17គ្រាប់បោះឲ្យគេសុទ្ធបាន3គ្រាប់ក្នុងការបង្ហាញខ្លួន11ប្រកួត Haaland សុទ្ធបានច្រើនជាង3គ្រាប់ឈរនៅពីលើបាទគឺ Maguire, Pauly, Basise និង Deogo Costa ដែលឡើងដល់ទៅបាទគឺ10ប្រកួតមានន័យថាគាត់ឡើងតែ8ប្រកួតទេបាទគឺគាត់សុទ្ធបានរហូតដល់ទៅ14គ្រាប់ចំណែកកីឡាករ3ដែលខ្ញុំជម្រាបជូននេះបាទគាត់ឡើងដល់ទៅ10ប្រកួតឯណោះ Alan Shearer សុតបាន9គ្រាប់ក្នុងការប្រកួត5ដងដំបូងជាតារាសុតច្រើននៅខ្សែសាហានៅព្រីមលីកដែលអ្នកសុតបានច្រើននៅព្រីមលីកក្នុងមរដូវកាលកាលពីឆ្នាំ93 94នោះគេសង្កេតឃើញថាមាន Eddie Cole លេងឲ្យក្រុម Newcastle United គាត់សុតបាន34គ្រាប់ក្នុងការប្រកួត42ប្រកួត Alan Shearer ធ្លាប់លេងឲ្យ Blackburn Rovers ឆ្នាំ94 95សុតបាន34គ្រាប់ក្នុង42ប្រកួតដែរ Mohamed Salah ធ្លាប់សុតបាន32គ្រាប់បាទលេង38ប្រកួតឲ្យ Liverpool ឆ្នាំ2017-2018ហើយដូចជាលោក Kevin Phillips សុតបាន30គ្រាប់លេងឲ្យ Sunderland ឆ្នាំ99និង2000 Haaland ធ្វើបាន Hat-trick បាទគឺគេហៅថាមួយភ្នាក់8បាទគឺនៅវិរៈបរោះបាទគឺ Manchester City មុនបាទគឺ Sergio Aguero ធ្វើបាន ஹேட்ரிக் 12ដងពីចន្លោះឆ្នាំ2011ដល់ឆ្នាំ2021បាទសម្រាប់តូបាទគឺឆ្នាំពីរដូវកាល2011 2012ដល់រដូវកាលឆ្នាំ2020និង2021បាទតាមការកាករណីលទ្ធផលគ្របបាល់កិតត្រឹមនេះ Haaland បាទគឺអាចបំបៃកំណត់ត្រា Alanger បានដែលកំពុងតែកាន់កាប់គ្របបាល់ច្រើនជាងគេនៅ প্রিম លីកដែលមានចំនួន260គ្រាប់ ចាប់តាំងពីព្រីមលីកបង្កើតឡើងឆ្នាំ1992 93មកມັນមានកីឡាករណាបបៃកំណត់ត្រាក្របបាល់ពីអាឡង់ជឺរបានទេបន្តែគេមើលឃើញថាយុវជនរបស់ណ័រវែររូបនេះគឺក្របបាល់សម្បូរយ៉ាងនេះអាចនឹងធ្វើបានគឺទៅដល់គឺ200គឺ60គ្រាប់ដែលអាឡង់ជឺរគឺធ្លាប់ធ្វើបានផងដែរអញ្ចឹងយើងតាមដានជាបន្តទៀតហើយក៏គេជាកីឡាករគឺទី14 បាទនៅក្នុងបាទគឺប្រវត្តិសាស្ត្របាទគឺបាល់ទាត់របស់ពិភពលោកមានន័យថាក្រុមកម្មវិធី10ប្រគួតគេតែងតែរកគ្រាប់បាល់បាទគឺរហូតតែម្ដងបាទគាត់ស្ថិតនៅកីឡាករបាទទី14ដែរបាទបន្ទាប់ទៅដូចជា Robert Lewandowski, Messi បាទគឺកីឡាករ Neymar, Tosin, បាទជាដើម, Kylian Mbappe បាទសិតតែស្ថិតនៅក្នុងកម្ពូលកីឡាករដែលរកគ្រាប់បាល់បានច្រើនបាទគឺតែម្ដង មួយទៀតបាទតទៅនឹងកីឡាករ Phil Foden ដែលត្រូវបានបោះឆ្នោតជាកីឡាករលេខល្អទាំង2នាក់ជាមួយនឹង Haaland បន្ទាប់ពីឈ្នះបាទគឺ Manchester United 6ទល់នឹង3នោះបាទ Haaland បាទឃើញថាគេសុតបាន3គ្រាប់ក្នុងចំណោមគ្រាប់ទាំង6ដែល Manchester City យកឈ្នះ Manchester United 3 6ទល់នឹង3ធ្វើឲ្យ Phil Foden បានបបៃកំណត់ត្រាលីអូណែលម៉ាស៊ីដែលសុតបាន50គ្រាប់ក្រោមការដឹកនាំពីលោក Pep Guardiola ខណៈ페폭ដិនមានវ័យបាគឺ22ឆ្នាំ100បាគឺ27ថ្ងៃខណៈ페មេស៊ីសុទ្ធបាន50គ្រាប់ដែរក្រោមសម័យលោកเปបគូឌីឡាដឹកនាំនោះគឺមេស៊ីបាឃើញថាមានវ័យ22ឆ្នាំ162ថ្ងៃបាឃើញថាច្រើនជាង35ថ្ងៃអញ្ចឹងគាត់ក្មេងជាងណាកិច្ចសន្យារបស់폭ដិននឹងចប់នៅឆ្នាំ2024ឲ្យ Manchester City ត្រៀមបន្តកិច្ចសន្យា6ឆ្នាំទៀតឲ្យរູ້គេ ដែលទទួលបានតម្លៃពលកម្មថ្មីមានចំនួនដល់ទៅ22,500ផោននៅក្នុងមួយសប្តាហ៍ហើយតម្លៃពលកម្មរបស់គេនៅលើទីផ្សារបច្ចុប្បន្នមានចំនួនដល់ទៅគឺ132លានផោនហើយសម្រាប់កីឡាករ Filfodden នោះនេះក្រុមជើងឯ La Liga របស់ប្រទេសអេស្ប៉ាញគឺរៀលマドリードក្រុមឯ35វ័យបានប្រកាសថាអ្នកចាំទីដៃទីមួយសញ្ជាតិប៉េសិចរបស់កីឡាករទីបូកតัวមានរបូ ហើយប៉ុន្តែកីឡាករបាទគឺបែសិចបាទរូបនេះបាទវ័យ30ឆ្នាំរូបនេះអាចបើជួយក្រុមបាទគឺរៀមម៉ាត្រីតបានពេលរៀមម៉ាត្រីតបាទជួបជាមួយនឹងអេសស៊ីបាសេឡូណានៅក្នុងការប្រកួតអេក្លាស៊ីកូម៉េតនៅថ្ងៃទី16ខែតុលាក្រុមមីតដ្រុសឬយងហៅថាប៉រ៉ូប៉រ៉ូនោះគឺបានបញ្ចប់ទូននីតិបាទគឺលោកគ្រូបាទគ្រីសវីលដឺចេញពីហើយបន្ទាប់ពីដឹកនាំបាន11បាទគឺខ្សែពលបាទគឺរដូវកាលថ្មីនេះ គ្នាក់តែ២ប្រកួតទេនៅក្នុងក្របខណ្ឌទី2ដែលគេហៅថា championship បាទហើយក្នុងនោះបាទគឺចាញ់បាទគឺ5ប្រកួតចុងក្រោយដោយផ្នែកលោក Kris Wilder បាទគឺត្រូវបញ្ចប់ទូនីឲ្យលោក Lee បាទកូវិកបាទគឺអាចដឹកនាំបដោះអសនតម្រวมនឹងក្រុម Midborough បាទរកគ្រូបានថ្មីក្រុម FC Barcelona បាទគឺត្រៀមជួបជាមួយនឹង Inter Milan នៅក្នុងការប្រកួត UEFA Champions League ការប្រកួតលើកទី3ជម្រុះតាមពូលបាទគឺនៅយុបនេះជាបន្តទៀត ពូស៊ីនេះគឺចាត់ទុកថាជាពូលដ៏លំបាកគណៈពេក្រុមលោកសាវីហណដេសបាទគឺធ្លាប់បាទយកឈ្នះក្រុមវិកតូរីព្រលីសិនបាទគឺ5ទល់នឹង1នៅទឹកដីខ្លួនឯងប៉ុន្តែចាញ់បយ៉នមនិកបាទគឺ2ទល់នឹង0បាទគឺ2គ្រាប់ហ្នឹងគឺរបូតនៅ4នាទីតែប៉ុណ្ណោះហើយក្រុមលោកសាវីបាទគឺត្រូវជួបបាទគឺក្រុមបាទគឺបយ៉នមនិកជាបន្តទៀតគឺថាមានការលំបាកប៉ុន្តែលោកបានសរសើរទៅដល់រ៉ូបឺតឡាប៉ូដូស្គី ដែលស្ទុតបញ្ចូលទីបាន12គ្រាប់ក្នុងការបង្ហាញខ្លួន9ប្រកួតឲ្យក្រុមបាទគឺរបស់គាត់បាទក្រុមកាំពិធីតែម្ដងបាទហើយក្នុងនោះលោកសាវីបាទគឺត្រូវប្រជុំមុខកីឡាកររបស់ជាឆ្នើមដូចជាហ្វ្រែងគីដេយ៉ុងរොណាល់អារូជូបាទខុនដេម៉ាហ្វីដេផាយបេឡារិនជាដើមខណៈពីអ៊ីនទើមីឡានក៏មានកីឡាករល្បីល្បីរបស់ជាឆ្នើមដែរដូចជារ៉ូមីឡូលូកាកូ Lutaro Martinez នៅ Maselo Bosovic បាទដែលត្រូវជួបជាមួយនឹង Inter Milan ហើយត្រូវជួបជាមួយនឹង Barcelona នៅយប់នេះ។បាទ Joachim Munick ជាងអាយ Champions League 6សម័យក៏កំពុងតែធ្វើការវឹកហាត់ដែរដើម្បីត្រៀមជួបជាមួយនឹងក្រុម Victoria Pisen បាទគឺដែរមិនមែនជាដៃគូរបស់គាត់ស្របពេលដែលបយ៉ន Munick ត្រូវអវត្តមានដោយជា Comic Thomas Muller ដែលតែះបាទគឺមានជំងឺ Covid-19 ។ ហើយក្នុងនោះបាទកីឡាករហូណ ান্দ េសនិងកីឡាករសាក៏កំពុងតែមានរបួសផងដែរក្រុមលោកណេឆេមែនបាទគឺកំពុងតែឈរនៅលើគេនៅក្នុងពូស៊ីបាទគឺបន្ទាប់ពីឈ្នះពីរប្រកួតរួចមកដឡៃបាទលីវើពូលលំដាប់ខ្លាំងបន្ទាប់ពីស្មើនឹងប្រៃថុនបាទគឺ3ទល់នឹង3នៅក្នុងកម្មវិធី English Premier League ត្រូវជួបជាមួយនឹង Ranger ក្រុមដែលមកពីប្រទេស Scotland ពលគឺនៅចក្រភពអង់គ្លេសដូចគ្នា បាទក្រុមលីវើភូលឈរនៅលេខ9នៅក្នុងតារាងព្រីមៀរលីកបាទឃើញថាប្រគួតបាទគឺมันបានល្អទេបាទនៅក្នុងការប្រកួតនេះឈ្នះតែ3ដងទេនៅក្នុងរដូវកាលនេះបាទធ្វើឲ្យក្រុមរបស់គាត់លំដាប់ដែរនៅក្នុងការប្រកួតប្រចាំពានរង្វាន់ទ្វីបអឺរ៉ុបមកចាប់ផ្ដើមបាទគឺកាតាបានប្រមូលផ្តុំកីឡាករត្រៀមបាទគឺ World Cup ឆ្នាំ2022ក្នុងនាមជាម្ចាស់ផ្ទះឲ្យបានជំរុញនិងដាក់កីឡាករក្មេងៗឲ្យច្រើន បាទដើម្បីបាទគឺត្រៀមបាទគឺក្នុងនាមជាម្ចាស់ផ្ទះពេលនេះកំពុងតែធ្វើការវឹកហាត់នៅកីឡាឋាន Jasmine Bin Hamad Stadium ហើយក្នុងនោះបាទឃើញថាកាតាប្រកួតកម្ដៅសាច់ដុំបាទគឺចាញ់កាណាដាពីរទលំសោនៅក្នុងប្រទេសអូទ្រីសស្មើនឹងស្វីសអសទែស្មើនឹងឈីលីបាទពីរបាទគឺទលំពីរក្រោមការដឹកនាំរបស់លោក Philip Chan Sanchez ហើយលោកនឹងប្រកាសកីឡាករ26អ្នកចុងក្រោយក្នុងនាមជាម្ចាស់ផ្ទះតែម្ដង Acon Leicester បាទទទួលបានជោគជ័យជាលើកដំបូងក៉ាប់យុបមិញបាទនៅក្នុងព្រីមៀរលីកបានយកឈ្នះក្រុមតាញ់ហាហ្វហ្វ ොර េសក្នុងលទ្ធផល4ទល់0គេបានកត់សម្គាល់ថាជែមមាឌីសិនសុត2គ្រាប់ក្នុងចំណោមគ្រាប់ទាំង4បាទគេធ្វើបាននៅនាទីទី25 34បាទនៅនាទី27និងដាកាបាទនៅនាទី72បាទធ្វើឲ្យក្រុមបាទគឺលោកបារិនបាទគឺរ៉ូជឺបាទទទួលបាន3ពិន្ទុជាលើកដំបូងរបស់ខ្លួនផងដែរ លោកប្រធានក្លឹបរៀមមេតរិចបាទលោកបេរេសបានប្រកាសថាលោកនឹងเตรียมបាទគឺបង្កើតបាទគឺពៀនបាទគឺដដែលទៀតហើយបាទពៀនយូរបៀនសាប៉លីកម្ដងជាថ្មីទៀតគាត់ថាវាអត់ល្អមើលទេបាទគឺវាដដែលដដែលគាត់ចង់ធ្វើឲ្យក្រុមល្បីចំនួន12ហើយក្នុងនោះគាត់ថាមានមហាសេដ្ឋីល្បីល្បីបាទគឺបានមកទិញក្លឹបនៅតំបន់អរបចឹងគាត់មានលុយគាត់ចង់ធ្វើឲ្យពៀន បាក់យូโรភីនសាប់ប៉ូលីកនេះជាថ្មីម្ដងទៀតបន្ទាប់ពីលោកបង្កើតម្ដងរួចមហើយកាលពីឆ្នាំ2021ត្រូវចំទាស់ឥឡូវនេះលោកចេញមកទៀតហើយចេញមកទៀតគាត់ថាគាត់បង្កើតពានដាដាល់ដោយជាកីឡាខ្លះដោយជាវីយកូនបាល់បាទនេះនឹងអ្នកល្បីមានដោយជារូជឺフェរេរ៉ា나달 नो វ៉ាក់ជូកូវី چ តែប៉ុណ្ណឹងអញ្ចឹងគាត់ថាគាត់ចង់បង្កើតឲ្យមានពានមួយដែលមានសក្តានុពលខ្លាំងមានលុយច្រើនអញ្ចឹងណាគោលម្ដងរបស់គាត់ ឥឡូវសូមបន្តទីចុងក្រោយមួយទៀតបាទរឿងបាទគឺសោកស្ដាយបានកាត់ឡើងនៅក្នុងការប្រគួតប្រណាំងបាទកីឡាម៉ាស៊ីនម៉ូតូបាទឃើញថាអ្នកប្រណាំងម៉ូតូសញ្ជាតិអ៊ីតាលីបាទ마โกស៊ីម៉ងសេលីបាទគឺបတ်ម្ចាស់ការក្នុងកម្មវិធី Malaysian Grand Prix បាទធ្វើឲ្យរុកគេបាត់បងជីវិតភ្លាមភ្លាមហេតុការកាត់មានឡើងនៅពេលដែលម៉ូតូរបស់គេបាទគឺបတ်ម្ចាស់ការនៅចុំទី2បាទនៅទីលានសិមផាង ហើយម៉ូតូរបស់គេប៉ះជាមួយនឹង Colin Edward និង Valentino Rossi បានគឺធ្វើឲ្យរូបគេបាត់បង់ជីវិតតែម្ដងប៉ុន្តែ Edward និង Valentino Rossi បានរំលងទៅគឺខ្សែទី2របស់ផុតពីជីវិតមរណភាពកីឡាករ Sim Mongcelli កើតបានមួយសัปดาห์បន្ទាប់ពីអ្នកបើករថយន្តរបស់ Andy Car 500លោក Den Weldon អូយល្បីហាស់ក៏ទទួលមរណភាពដែរនៅ Las Vegas ការប្រកួតបាទសោកស្ដាយមែនតើគឺសម្រាប់កម្ពុជាអ្នកប្រាំងម៉ូតូ GP គឺលោក បាទគឺបាទស៊ីម៉ូនេបាទគឺទទួលមរណភាពបាទគឺលោកម៉ាកូស៊ីម៉ងសេលីបាទគឺទទួលមរណភាពទស្សនីយជនមើលហើយវ៉លង់តូណូស៊ីបាទផុតទៅទៅទៅចេញទៅចេះទៅស្ដាយមែនតើគាត់កាន់ដៃចកូតដល់លបូតលបូតផ្អៀងទៅបាទផ្អៀងទៅម៉ូតូមកទៀតមកប៉ះទាំងកិច្ចតែម្ដងបាទធ្វើឲ្យប៉ុន្តែអ្នកដែលនេះនឹងគាត់កិច្ចទៅខុសផ្លូវទៅបានផុតទៅប៉ុន្តែបាទគឺសម្រាប់លោកម៉ាកូបាទគឺស្លាប់ភ្លាមភ្លាមបាទនៅក្នុងកន្លែងតែម្ដង បាក់ការប្រកួតនៅម៉ាឡេស៊ីនៅសៀមហាងនៅអាស៊ានយើងនេះទេបាទសូមអរគុណបាទបាទសូមអរគុណច្រើនបាទទូតកាស្និកជនពីគណៈកម្មាធិការរបស់យើងនៅក្នុងវគ្គនេះសូមអរគុណទៅដល់លីអូទីកាប៉ាំឈ្មោះចុករយគ្រឹកក្លាស់សូមប្រានលីអូទីកាប៉ាំនិងអរគុណជាបន្តទៀតទៅដល់ខាណាសូនខាណាសូនអង្គវត្តបញ្ហាស្បែកនៅវគ្គក្រោយទូតកាស្និកជនបានតាមដាននៅព័រមៀនសិល្បៈកំសាន្តនៅពេលនេះគណៈកម្មាធិការរបស់យើងសូមពេលសម្រាប់បន្តិចសិន